ឆ្ងាញ់ណាស់កូន T-Bes Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីប្រិមិត្តសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីព័ត៌មានពេលល្ងាចនៃទូរទស្សន៍ TN MTV Online ដែលមានខ្ញុំបាទកតង់ជាមួយនឹងលោកកែយុសេមូរ៉ានៅក្នុងបន្ទប់ផ្សាយនៃការលក្ខណារបស់ TN បាទបាទហើយមុននឹងឈានចូលដល់ព័ត៌មានលម្អិតនោះគឺសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនបាទសូមអរគុណដល់ទឹកដោះគោបាឆងជាទឹកដោះគោស្រស់ 100% ជាផលិតផលរបស់ប្រទេសថៃមានគុណប្រយោជន៍ដូចជាជំនួយភ្នែកឲ្យភ្លឺថ្លាជួយការចងចាំឲ្យបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀនទៀតផងអរគុណផងដែរដល់គម្រោងដីឡូលំនៅឋានវណ្ណិតសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំបោរាជធានីភ្នំពេញនៅទល់មុខផ្សារបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់កំពុងអភិវឌ្ឍមានរោងចក្រសហគ្រាសមានប្រព័ន្ធទឹកភ្លើងលូគ្រប់គ្រាន់អតិជនអាចទទួលបាននៅប្លង់រឹង 100% មានទំនុកចិត្តខ្ពស់និងមានលោកយុទ្ធរាជាណីដែលជាតារាសម្ដែងជើងចាស់ជាម្ចាស់គម្រោងសហការីរបស់គម្រោងវណ្ណិតសវណ្ណភូមិរងចាំទទួលរតៈអតិថិជនគ្រប់ម៉ោងពេលធ្វើការបាទអរលោកលោកស្រីអ្នកនាងកញ្ញាចូលដល់ព័ត៌មានយើងថ្ងៃនេះមានព័ត៌មានជាច្រើនប៉ុន្តែយើងសំរងទៅព័ត៌មានពិសេសជុំវិញកម្មការនីរងចាំម្នាក់យំត្រហោយំខ្សឹកសួរដោយសារជ្រុះបាត់លុយប្រាក់ខែអស់រលីងតែបានមិត្តរួមការងារជួយរីអង្គាគ្នាបានប្រមាណជាង300ដុល្លារឯណោះបាទខ្ញុំបើប្រភពច្បាស់លាស់នោះគឺថាមានប្អូនគាត់ប្អូនស្រីគាត់ធ្វើការនៅរោងចក្រចិត្តគ្នាគាត់ថាគាត់អណិតមែនតើអណិតត្រង់ថាគាត់ទើបនឹងបើកលុយការធ្វើប្រហែលរបស់គាត់យ៉ាងណានោះមិនដឹងទេគាត់ថាបាត់លុយអស់លីងប៉ុន្តែនេះហើយជាការធ្វើប្រហែសហើយសូមឲ្យបងប្អូនកម្មការនេះទាំងអស់មេត្តាប្រយ័ត្នហើយអ្នកដែលយកលុយគេនោះក៏អត់ចេះអាណិតគ្នាប្រកាសទៅយើងធ្វើការជាមួយគ្នារួមអាជីពជាមួយគ្នាប្រកាសណាបងប្អូនខ្ញុំហើបានលុយ100ជាង80ដុល្លារនេះណាបងប្អូនណាបាត់ប្រកាសព្រាមហ្មងប៉ុន្តែជួងការប្រយ័ត្នដែរប្រកាសនឹងជួងការអ្នកអត់បាត់ថាបាត់ទៅប៉ុន្តែជាក់ស្ដែងឲ្យច្បាស់លាស់ប៉ុន្តែអ្វីដែលខ្ញុំសូមសរសើរដោយសារកម្មកកម្មការនេះជួយគ្នាបាទកុំថាបាត់លុយ180ដល់ប្រមូលលុយបាន300ជាងធ្វើបាត់ទៀតអត់ទេណាឬក៏អ្នកដតីទៀតធ្វើបាត់ទៀតអត់ទេណាអញ្ចឹងរាល់ព័ត៌មានរបស់សូមឲ្យលោកកតុងធ្វើសេចក្តីរាយការណ៍ជូនប្រិយមិត្តយើងបាទដោយនៅក្នុងរូបភាពដែលឃើញស្រាប់អលលស្រីគឺកម្មការនេះម្នាក់គាត់កំសត់ណាស់យើងសឹកសួរថាគាត់ធ្វើការនៅរោងចក្រហើយប្រាក់វិវត្តនឹងមិនបានច្រើននោះទេអស់លោកលោកស្រីជ្រាបហើយថាប្រាក់ខែជាកម្មការិនីរោងចក្រនឹងគឺប្រាក់ខែគោលតាមការដំឡើងប្រាក់វិវត្តថ្មីថ្មីក្រោមការដឹកនាំនិងជុំជ្រែងរបស់សម្ដេចតេជោគឺ190ដុល្លារក្នុងមួយខែបាទហើយគាត់បាត់លុយនោះ180ដុល្លារវាស្មើនឹងប្រាក់ខែគាត់មួយខែហើយគាត់យំខ្សឹកខ្សួលបាទហើយមិត្តរួមការងារនៅក្នុងរោងចក្រហ្នឹងគឺឃើញដូច្នោះក៏បានរៃអង្គាសគ្នាតែម្ដងអលលស្រីគឺស្រាក់គ្នាម្នាក់10000ម្នាក់5000បាទម្នាក់20000អ្នកខ្លះនោះ2000បាទរៃគ្នាសរុបប្រមូលទៅឲ្យគាត់វិញដោយសារអាណិតគាត់ហើយក្នុងនោះគឺចំនួនសរុបដែលទទួលបានមកវិញនោះគឺ315ដុល្លារលោកស្រីបាទអញ្ចឹងហើយបានថាក្នុងនាម TNM ក៏សូមកោតសរសើរចំពោះទឹកចិត្តរបស់បងប្អូនកូនក្មួយដែលធ្វើការនៅឯរោងចក្រនោះជាកម្មការិនីបាទចេះជួយគ្នាក្នុងពេលដែលគ្នាមានទុកលំបាកបាទហើយខ្មែរជួយខ្មែរនោះលោកស្រីបាទគ្នាមានលំបាកគ្នាមានទុកភ័យអញ្ចឹងគឺនេះជាសកម្មភាពទង្វើសប្បុរសដល់ណាបាទដែលចេះរួបរួមគ្នាចេះជួយគ្នាបាទអញ្ចឹងក្នុងនោះគឺបងស្រីម្នាក់នេះគាត់បានថ្លែងអំណរគុណដល់បងប្អូននិងមិត្តភក្តិទាំងអស់នៅក្នុងរោងចក្របាទដែលបានស្រាក់គ្នានិងជួយរៃអង្គាសលុយដែលគាត់បាត់នឹងគឺបានមកវិញរហូតដល់លើចំនួនឯណោះបាទ315ដុល្លារបាទ